បងប្អូននេះគេហៅពូជយ៉ាងអំបាទពូជយ៉ាងអំបាទយើងមើលលក្ខណៈវាបាទស្រូវវាខាតអ្វីដែលខាតសារធាតុអីយើងដឹងតាមដានដឹងបាទយើងអ្នកធ្វើស្រែចំការយើងត្រូវតាមដានឡើយហ្នឹងដូចឧទាហរណ៍នោះនេះខ្ញុំហើយជីអីខ្ញុំដាក់តាមមួយដងទេបាទនៅពេលវាហើយលេងខ្លួនមកចិត្តចិត្តក្បាលជង្គង់ហើយយើងដាក់មួយដងតែក្នុងនោះយើងអត់បានបាញ់អើយពួកអើយសារធាតុចិញ្ចឹមឬសារធាតុបន្ទាប់មកទៀតវាមានកាកាល់ស្យូមបូរ៉ុននិងម៉ាញ៉េស្យូមធនធัวយើងមិនបានបាញ់ទេបាទយើងនឹងបាញ់ដែរតែយើងមិនបាញ់បាទនឹងមើលលក្ខណៈវានេះវាខ្វះកាល់ស្យូមបាទវាខ្វះកាល់ស្យូមលក្ខណៈអញ្ចឹងបាទកាល់ស្យូមខ្វះកាល់ស្យូមកាល់ស្យូមបូរ៉ុនបាទកាល់ស្យូមវាទៅមួយបូរ៉ុនបាទហ្នឹងឯងស្រូវវាត្រូវការដូចគ្នាបងប្អូនដូច្នេះវាទៅចិត្តមានផើមហើយយើងត្រូវបាញ់វាយើងត្រូវបាញ់វាហ្នឹងណាមែននេះស្រូវប្រាំងប្រុសតណាគ្នាហ្នឹងប្រុសតណាគ្នាមើលលក្ខណៈវាខុសគ្នាទៀតនេះណាអានេះស្រូវហៅនាងអំពូជនាងអំបាទដូច្នេះវាមានលក្ខណៈខុសគ្នាបងប្អូនណានេះឃើញទេនេះនេះឃើញបញ្ហាតែនឹងមួយបាទគេហៅថាកាល់ស្យូមបូរ៉ុនវាអត់គ្រប់នឹងដាក់ដាក់ម៉ាញ់ជូនពន្ធធัวទៀតចេញមកស្អាតផ្លែស្អាតបងប្អូនហើយមានទម្ងន់ធ្ងន់ទៀតកាល់ស្យូមបូរ៉ុនធ្វើឲ្យទម្ងន់ធ្ងន់ហើយស្រូវផ្លែល្អបាទហ្នឹងហើយដំណាំផ្សេងផ្សេងដូចគ្នាដែរបាទសូមអរគុណ។